ងពួកអូនហត់នឿយច្រើនខ្លាំងមែនតើបាទបាទដំបងមកគឺរឿង emotional តែចឹងហើយអូខេឥឡូវខ្ញុំចាប់ដើមដើរទៅហើយក៏ប៉ុន្តែលៀកពាក់ហើយផាត់មុខខាត់មានបានមើលកញ្ចក់អីខាន់ណាស់សួរគេនេះថតទៀតណាចាឥឡូវគឺចូលមកដល់កម្មវិធីរបស់យើងនឹងហើយហើយកម្មវិធីរបស់គេនឹងគឺ start early ខ្លាំងមែនតើអញ្ចឹងផែម៉ោង5ជាងអីហ្នឹងម៉ោង4កន្លះអីហ្នឹងគឺយើងចាប់ដើមកម្មវិធីហើយអញ្ចឹងកំពុងតែថ្ងៃលិចហ្នឹងគឺស្អាតស្អាតខ្លាំងពួកផាត់មុខបាត់ចូលសាហាវamazing ហើយហើយហើយលោកអេមីឲ្យតវៈកូនកំមដើរត្រូវកូនកំឡោះហ្នឹងមានអារម្មណ៍ថា emotional ខ្លាំងមែនតើឲ្យម៉ាក់នេះពុនឲ្យជិះរៀងចម្រៀងមកបាត់ជូនហេឆាតដែរថាម្នាក់ៗយំកូនកំមក៏យំកូនកំឡោះក៏យំដែរយំពេញមួយរោងនិយាយទៅហើយរោងបន្តិចខ្លាំងមែនតើគឺការនៅមកសមុទ្រតអានក្តាស់មិនយកអានចេះចូលហូតតែជិះត្រូវគ្នាជិះរៀងរហូតអូយអ្នកទៅចូលតួឯងទៅចូលតួហើយតែសារពួកគាត់ហ្នឹងណាកម្មវិធីទាំងអស់ហ្នឹងគឺគាត់អ្នករៀបចំខ្លួនឯងទាំងអស់តែម្ដងនិយាយទៅគឺតែពីអ្នកកូនកំមកូនកន្លះនឹងឯងហើយកម្មវិធីរបស់គេគឺរំតិចខ្លាំងហើយហើយក៏ដូចជារៀបចំផ្ការៀបចំនំនិយាយទៅមកចប់ហ្មងគឺរៀបចំតែពីអ្នកខ្លួនគាត់នឹងឯងនិយាយទៅគឺចាស់ចាស់គឺគាត់អត់រវល់ទេគឺគាត់អត់ចង់ឲ្យម៉ាក់ប៉ាគាត់ហត់អីអញ្ចឹងកម្មវិធីរបស់យើងហ្នឹងគឺយើងសាមញ្ញសាមញ្ញហើយភ្ញៀវចូលរួមហ្នឹងក៏អត់មានច្រើនខ្លាំងណាស់ណាដែរក៏ប៉ុន្តែអ្នកដែលគាត់ចូលរួមហ្នឹងគឺគាត់បានផ្ដល់កិត្តិយសឲ្យរីឆាតក៏ដូចជាម៉ាក់ណេកដើម្បីសាកសួរក៏ដូចជា congratulation ដល់ពួកគាត់ផងដែរឥឡូវគឺចូលមកដល់កម្មវិធីរបស់យើងវិញអញ្ចឹងទៅគឺម៉ោងរៀង5ល្ងាចអញ្ចឹងវាព្រះអាទិត្យលិចហើយក៏ជាថ្ងៃ sunset ស្អាតដែរក៏ធ្វើការថតរូបជុំគ្នាជាមួយនឹងកូនកំមុំកូនកំឡោះហើយក៏ដូចជាភ្ញៀវកិត្តិយសចាហើយក៏ស្ដាយរូបរបស់យើងអញ្ចឹងក៏សូមអែនអនបន្តិចទៅព្រោះថារូបរបស់យើងនេះគឺឆ្នៃជាពិសេសមកពីផ្ទះស្រឡាញ់ផងដែរហើយយើងអាចពាក់បានពីម៉ូតយើងអាចដាក់ដៃចូលក្នុងបូក៏បានដកចេញខាងក្រៅក៏បានដែរហើយពីផ្ទះស្រឡាញ់គឺថាមានកំងកាត់ក៏ដូចជាឆ្នៃរូបថ្មីថ្មីមិនថារូបកមាឬក៏រូបសក្តិធម្មតាប៉ឬក៏ប្រមួងអីទេមានការគូសម៉ូតថ្មីថ្មីក៏ដូចជាកាត់មកគឺដូចការគូសរបស់យើងតែម្ដងអញ្ចឹងថ្ងៃនេះគឺខ្ញុំបានឆ្នៃរូបពណ៌តាមស៊ីមគលររបស់ម៉ាក់ណេកពីព្រោះថាគាត់ចង់បានពណ៌រៀងទឹកស្ដាយពណ៌ទឹកមេឃឬក៏ពណ៌រៀងទឹកសមុទ្រពណ៌សអញ្ចឹងគឺយើងអាចពាក់ចូលរួមក្នុងកម្មវិធីពួកគាត់បានហើយអញ្ចឹងបើសិនជាបងប្អូនអ្នកគាត់ចង់បានជាមួយនឹងរូបកម្មវិធីក៏ដូចជាកមាអាចឆាតចូលមកក្នុងផេករបស់យើងស្លាញ់ហៅឬក៏តាម Telegram បានកម្មវិធីរបស់យើងហ្នឹងគឺ buffet ទេគឺយើងអាចចាប់អីញ៉ាំបានហើយនឹង sunset ស្រស់ស្អាតខ្លាំងមែនតើនៅមាត់សមុទ្ររបស់យើងហ្នឹងណាក៏ធ្វើការកាត់នំអញ្ចឹងកូនកំមុំកូនកំឡោះគឺគាត់ដើរមកទាំងពីរអ្នកតែម្ដងដើម្បីធ្វើការកាត់នំរបស់យើងហ្នឹងទៀតហ្នឹងគឺដល់វគ្គ surprise ហើយចាពីកូនកំឡោះក៏ surprise កូនកំមុំពីកូនកំមុំក៏ surprise ទៅកូនកំឡោះវិញផងដែរអញ្ចឹងបើសិនជាបងប្អូនដែលគាត់អាចបានចូលរួមកម្មវិធីទេគឺមើលវីដេអូ vlog របស់ខ្ញុំឲ្យចប់និយាយទៅគឺតាំងពីដើមមករហូតដល់ចប់គឺថាមានវគ្គយំមានវគ្គសើចមានវគ្គរាំតិចតិចម៉ាក់នេះអូយនិយាយទៅគឺធ្វើស៊ីភ្ញៀវគេទៅសាហាឥឡូវនេះគឺថាកូនកំឡោះគេធ្វើស៊ីកូនកំមុំមួយហើយមួយសូនហ្នឹងណានិយាយតែគេរាំបានដាក់ស្រុះគ្នាក្រុមរាំគេមកនេះគេរាំបាត់កូរ៉េអញ្ចឹងណានិយាយតែគឺលយមែនតើអ្នកគេធាត់ពីមើលណាគេទាំងអស់គ្នាពីមើលកូនកំមុំកូនកំមុំអូប៉ែអូកំមុំនឹងមិនដៃនិញកូនកំមុំហ្នឹងចានេះកូនកំមនេះកូនកំមអូយទៅធំទៅស្អាតទៅកូនកំម
ចូលដល់វគ្គទី2នេះគឺធ្វើស៊ីមួយទៀតចាគឺថាគេការនៅមាត់សមុទ្រគឺគេអាចបាញ់គេជ្រួចបានហើយភ្ញៀវកិត្តិយសលោកភ្ញាក់គ្រប់គ្នាហ្មងណាអូយតែស្អាតស្អាតខ្លាំងមែនតើនិយាយទៅគឺធ្វើការបាញ់គេជ្រួចអីអបអសាតគូស្នេហ៍ភរិយាថ្មីនេះគឺស្អាតជាមួយនឹងកាយពណ៌ក៏ដូចជាភ្ញៀវកិត្តិយសគឺចូលរួមទី3នឹងគឺម៉ាក់នេះធ្វើស៊ីនឹងគឺរមកលែងចាអូនិយាយទៅគេពាក់ឈុតអានៅក្នុង MV របស់គេដែលគេលំបីវាយរកពេញមកស្រុកខ្មែរហ្នឹងហើយគេប៊ូលីគាត់អីហ្នឹងក៏ប៉ុន្តែគាត់ពិតជា humble មែនតើចាហើយវាព្រោះថាគាត់ turn អាហ្នឹងទៅជាអ្វីដែល signature របស់គាត់វិញចឹងអាហ្នឹងអ្វីដែលគាត់ turn អ្វីដែលជាអាក្រក់ឲ្យមកទៅជាល្អវិញចឹងនិយាយទៅអ្នកខ្លះគឺគាត់អាចនឹងគិតថាអ្នកសិល្បៈគឺអាក្រក់ទាំងអស់ឬក៏វាតម្លៃតែសម្បកក្រៅក៏ប៉ុន្តែយើងទៅសារអ្នកសិល្បៈមួយវាព្រោះថាគាត់មានសែនក៏ដូចជាមាន soul របស់គាត់ពលឹងរបស់គាត់នឹងគឺជាអ្នកសិល្បៈគឺគាត់មានពលឹងរបស់គាត់មួយគឺអាច entertainment អ្នកដតីក៏ដូចជាអាចយំក៏បានអាចសើចក៏បានអាចសប្បាយជាមួយយើងក៏បានហ្នឹងគឺជា talent ពិសេសរបស់អ្នកសិល្បៈទាំងអស់អញ្ចឹងអ្នកសិល្បៈគឺគាត់មានជំនាញផ្សេងផ្សេងគ្នាអញ្ចឹងដែរលើសពីអ្នកធម្មតាខ្ញុំទៅសើចគាត់មួយគឺគាត់អត់ខ្មាស់គេហ្មងនិយាយទៅគឺគាត់យកអាភាពដែលគេ bully គាត់ហ្នឹងគាត់យកមកសួរអ្នកទាំងអស់គ្នាទៀតហើយខ្ញុំគិតថាបើសិនជាមនុស្សធម្មតាដែលគេយករឿងទាំងអស់ហ្នឹងយកមកគិតណាគឺថាបាត់មុខពីសង្គមបារាយគឺអាចនឹងឈរនៅទីនេះហើយក៏ដូចជាភាពជោគជ័យនៅថ្ងៃនេះបានទេចូលមកដល់កម្មវិធីរបស់យើងវិញជិលបែកជិលអីទៀតណាលោកអើយនិយាយទៅគឺមកកលែងមកអីមកសុបាយគេឯងដែរនេះអូនិយាយទៅគឺចង់បាក់ឆាក់របស់គេឯណាចាកម្មវិធីរបស់យើងហ្នឹងយើងមិញគឺតែប៉ុណ្្នឹងឯងនិយាយទៅសិល្បករសិល្បករនេះគាត់ចង់ធ្វើអីចង់រាំចង់ថតរូបចង់ញ៉ាំគឺស្រេចចិត្តគាត់អរគុណបងប្អូនទាំងអស់គ្នាបានមើល vlog របស់ខ្ញុំហ៊ីនវែងតិចឯងថ្ងៃហ្នឹងក៏ប៉ុន្តែមានពាក្យពេចន៍ក៏ដូចជាសារជូនពលដល់អ្នកអត់អញ្ចឹងក៏អាចខមមិននៅខាងក្រោមបានអរគុណដល់អ្នកទាំងអស់គ្នាបានឆែកនៅវីដេអូមួយនេះហើយកុំភ្លេចឆែកនៅវីដេអូមួយនេះជូនពលអ្នកម្នាក់មួយតើអូខេអរគុណទាំងអស់គ្នាបានមើលវីដេអូរបស់ខ្ញុំបាយបាយ Good night